បាទសូមគោរពនឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូននៅតាមដានយំតាមដានព័ត៌មានតាមសង្គមYouTube ទាំងអស់គ្នាបាទសម្រាប់ថ្ងៃដែលឈ្មោះមីតបតព្រមមានថ្មីមីទៀតហើយសម្រាប់ជជុនពុកម៉ែបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាកូនប្រុសនៅនាងខាន់សុខឃីមអាចលេងខឹមបានពីរោះមិនចាញ់ម្ដាយទេបាទមុនបងប្អូនចូលទៅតាមដានព័ត៌មានលម្អិតសំងប្អូនកុំភ្លេចចុច ដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃភ្នំពេញតារាស្រីល្បីពហុជំនាញខាន់សុខឃីមបានបង្ហាញនៅទឹកមុខដ៏រីករាយគ្មានបាទអ្វីផ្ទឹមខណៈកូនប្រុសបណ្ដោចិត្តឈ្មោះបញ្ញាសាយបាទយុសៈហៅស្កាយមានសមត្ថភាពលេងឧបករណ៍ខឹមបានយ៉ាងពីរោះមិនចាញ់ម្ដាយនោះឡើយឆ្នាំនេះកូនប្រុសខាន់សុខឃីមមានវ័យ14ឆ្នាំហើយតែនាងមិនចង់ឲ្យកូនប្រុស បាទងប់នឹងភ្លេងបុរាណនេះប៉ុន្មានទេបើទោះខ្លួនជាកំពូលបាទសំទុំជាពុជពងអ្នកសិល្បៈបុរាណក៏ដោយដោយខ្លាចប៉ះពាល់ដល់ការរៀនសូត្ររបស់គេតែរូបគេចេះឆ្លៀតរៀនលេងជាមួយបាទដោយខ្លួនឯងរៀងរាល់ពេលទំនេរពីការសិក្សាហើយរូបគេក៏អាចលេងបានច្រើនបាត់ដែរកូនប្រុសបណ្ដោចិត្តឈ្មោះបញ្ញាសាយយុសៈហៅស្កាយ មានសមត្ថភាពលេងឧបករណ៍ខឹមបានបានបាទពីរោះមិនចាញ់ម្ដាយនោះឡើយឆ្នាំនេះកូនប្រុសខាន់សុខឃីមមានវ័យ14ឆ្នាំតែនាងមិនចង់ឲ្យកូនប្រុសងប់នឹងភ្លេងបុរាណប៉ុន្មានហើយខ្លួនបាទសំទោសបាទតបបីជាខ្លួនបាទជាពូជពងអ្នកសិល្បៈក៏ដោយបាទព្រោះខ្លាចប៉ះពាល់ដល់ការរៀនសូត្របាទរបស់បាទរូបគេប៉ុន្តែបាទ បាទកូនប្រុសរបស់គាត់គឺបាទចេះឆ្លៀតបាទលេងនៅឧបករណ៍ខឹមនេះបានយ៉ាងពីរោះបាទអញ្ចឹងសូមអរបាទបាទប្រមានអ្នកខ្ញុំមកជួបបងប្អូននេះក៏មានតែប៉ុណ្ណឹងហើយក៏សូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតដល់ចប់សូមអរគុណនិងសូមគោរពលា